គិតទៅជីវិតខ្ញុំនោះកំសត់ណាស់បងប្អូនកាលពីនៅក្មេងនេះនិយាយពីថាអូយកុំឲ្យមានអាចគោនៅបឹងនៅអីនឹងដើរប្រមូលអស់ហើយអាចគោស្ងួតស្ងួតណាហើយសម្រាមអីតាមដើមឈើមួយមួយហ្នឹងគឺប្រមូលអស់ហើយដោយសារតែឪខ្ញុំគាត់ជាអ្នកឡើងថ្នោតហើយគាត់ធ្វើគុកសម្រាប់ដុតប្រភេទអាចគោក៏ដូចជាសម្រាមផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងតើយើងដើរប្រមូលអញ្ចឹងទៅដើម្បីយកមករងាស់ស្ករតែពេលឥឡូវចាស់ហើយក៏នៅជារួចពីអាចគោដែរដោយសារតែតែខ្ញុំមានឡអាចគោអញ្ចឹងទៅខ្ញុំក៏កាប់អាចគោយកអាចគោស្អាតស្អាតមកដាក់ក្នុងឡអញ្ចឹងទៅដើម្បីយកភ្លើងប្រើប្រាស់ដាំបាយដាំស្លអញ្ចឹងណាបងប្អូនចាហើយអាចគោដែលយើងយកទៅត្រូវតែកាប់ឲ្យស្អាតកុំឲ្យដោយសម្រាមច្រើនពេកដោយតិចតួចអត់អីទេតែបើដោយច្រើនក៏អត់ល្អដែរយើងត្រូវពេលដែលកោហើយគឺយើងត្រូវស្រង់ចេញអញ្ចឹងណាហើយរាល់ថ្ងៃហ្នឹងបងប្អូនខ្ញុំអត់ដែលខ្វល់ខ្វាយជាមួយនឹងហ្គាសឡើងថ្លៃទេក៏ដោយសារតែអាចគោនឹងដែរបងប្អូនយើងមានអាចគោដាក់ឡអញ្ចឹងទៅយើងគ្រាន់ដាក់ទឹកដាក់អីអញ្ចឹងហើយយើងកូរហើយយើងតម្លាក់វាចុះទៅចាគឺយើងមានភ្លើងសម្រាប់ប្រើប្រាស់ដាំបាយស្លប្រចាំថ្ងៃអញ្ចឹងណាបងប្អូនចឹងហើយវាក៏អាចជួយកាត់បន្ថយចំណាយនៅក្នុងផ្ទះបានដែរនេះបន្ទាប់ពីយើងកូរហើយអញ្ចឹងទៅក៏យើងតម្លាក់ទៅហើយថ្ងៃនេះខ្ញុំកូររៀងរៀងបន្តិចដោយសារតែអាចគោរៀងតិចបងប្អូនបើសិនជាយើងកូរធម្មតារៀងខាប់ជាងនឹងមានអាចគោមានអីច្រើនអញ្ចឹងណាចាពេលយើងដាក់ទឹកចឹងច្រើនក៏វាអត់សូវឡើងហ្គាសច្រើនមែនដែរប៉ុន្តែធ្វើម៉េចបើដាក់ទឹកជ្រុលហើយទៅតាមដំណើរហ្មងទៅហើយបន្ទាប់ពីយើងបង្ហូរហើយយើងដាក់ស្នុកវាបិទវិញទៅតែប៉ុណ្្នឹងទៅជាការស្រេចហើយបងប្អូនហើយតែនេះទៅគឺវាឡើងហ្គាសខ្លួនឯងហើយអូលៀបចេះបេះខ្លួនឯងទៀតអូបេះដាក់ថាងមកដាក់ថាងមើលបេះអាណាទុំទុំហ៎កុំបេះអាស្ទើ អត់ទេ មកអាណារៀងនុកនុកហ៎នេះអាចចិត្តអាតូចអាធំហ្នឹង នេះមែន មើលខ្លួនឯងណាអាហ្នឹងនៅរៀងនេះឯងអាពីងកើតហ៎ហ្នឹងអឺ តាបេះមកកូនមើលបេះដាច់អត់ហ្នឹងវ៉ាវអូនេះនេះបេះតកាននេះមកដាក់ខាងឲ្យស្រួលមក OK ហ៎បេឡាបេះញ៉ាំខ្លួនឯងមួយហ៎កូនបេះអាណាញ៉ាំខ្លួនឯងឲ្យបានមើល នេះតូចអញប៉ានេះបានហើយ អឺប៉ណ្ណឹងផ្អែមអាទូចហ្នឹងផ្អែមហ្នឹងតើឡាញអាណាបេះឲ្យញ៉ាំខ្លួនឯងហ៎តា ពលជុកអីអត់ទេ ហើយឥឡូវបានម្នាក់មួយម្នាក់មួយហើយយើងទៅផ្ទះវិញតូចឆ្ងាញ់អត់អូនអែមអត់កូនអូមកមុខ បាទ មកមួយមួយឆ្ងាញ់អត់មើលមើលសិនមើលមុខមួយតិចមើលលិនកុំជូត មកចើអស់ហើយហើយខាងតូចតអីទូច ខ្លាចឃើញមុខប្រឡាក់ជូតអាវអស់ហើយ មុខអាតូចបាច់ ណា វេលាគេអៀនអៀននេះខ្លាចកន្លះមាត់ មើលសិនមើលមុខតិចមើលណាញ៉ា ណ៎មួយอ่ะ មកមួយមួយអេ មួយ អេ ពួន ខ្លាចគេឃើញមុខមើលតូចមើលតូចមើលនេះ។